ចំណែកឯកងកម្លាំងជើងទឹកអូស្ត្រាលីឯណោះវិញបានជួយសង្គ្រោះក្រុមអ្នកស្វែងរកជំរកចំនួន106នាក់នៅភាគខាងជើងនៃប្រទេសអូស្ត្រាលីក្រុមកងកម្លាំងនាវិកអូស្ត្រាលីបានជួយសង្គ្រោះមនុស្សចំនួន106នាក់ពីវងមនុស្សដែលស្វែងរកកន្លែងជ្រកកោនតាមទូកបន្ទាប់ពីទូករបស់ពួកគេបានជួបនឹងឧបទ្ទហេតុនៅក្នុងចម្ងាយប្រមាណ120ម៉ាយពីភាគខាងជើងនៃកោះ Christmas Island របស់ប្រទេសអូស្ត្រាលីនៅក្នុងមហាសមុទ្រឥណ្ឌាកាលពីថ្ងៃអង្គារកន្លងទៅនេះសូមបញ្ជាក់ថាការសង្គ្រោះបានកាត់ឡើងចំពីពេលកណ្ដាលការធ្វើយុទ្ធនាការបោះឆ្នោតរបស់ប្រទេសអូស្ត្រាលីសម្រាប់ការបោះឆ្នោតដែលត្រូវធ្វើឡើងនៅថ្ងៃទី7ខែតុលាខាងមុខនេះនេះគឺជាកន្លែងឃ្លាំមើលការពីច្រកព្រំដែននិងគោលការណ៍ឆ្លងដែនយ៉ាងតឹងរឹងដើម្បីទប់ស្កាត់ការហូរចូលពីសំណាក់ក្រុមជនស្វ័យរកទីជំរកដែលជាបញ្ហាក្តៅកគុកសម្រាប់ប្រទេសនេះចំណែកក្រុមអាជ្ញាធរការពារសុវត្ថិភាពផ្លូវទឹករបស់ប្រទេសអូស្ត្រាលីបាននិយាយថាពួកគេបានលើសូសំឡេងស្រែកឲ្យជួយពីមនុស្សនៅលើទូកកាលពីថ្ងៃអង្គារកន្លងទៅនេះគូរំលឹកថាក្រុមមនុស្សស្វ័យរកចម្រោកជាង 18,000 នាក់ដែលបានធ្វើដំណើរមកកាន់ប្រទេសអូស្ត្រាលីតាំងពីខែមករាមកម្ល៉េះចាប់តាំងពីឆ្នាំ2001មកមនុស្សប្រហែលជា 1,000 នាក់ហើយដែលបានបាត់បង់ជីវិតខណៈពេលដែលពួកគេកំពុងព្យាយាមធ្វើដំណើរតាមទូកមកកាន់កោះ Christmas Island នេះ